ក្រសួងសុខាភិបាលបានប្រកាសនៅរសៀលថ្ងៃទី9មេសានេះថានៅទូទាំងប្រទេសមានករណីឆ្លងជំងឺ COVID-19 ចំនួន576នាក់កាលពីថ្ងៃទី8ខែមេសាម្សិលមិញក្នុងនោះអ្នកឆ្លងច្រើនជាងគេនៅភ្នំពេញមានរហូតដល់544នាក់រីឯអ្នកជាសះស្បើយមានចំនួន70នាក់របាយការណ៍បង្ហាញថានៅក្នុងចំណោមអ្នកឆ្លងទាំង576នាក់គឺជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលរួមមាននៅរាជធានីភ្នំពេញច្រើនជាងគេរហូតដល់544នាក់ខេត្តស្វាយរៀង16នាក់ខេត្តព្រះសីហនុ12នាក់ខេត្តសៀមរាប2នាក់ខេត្តកំពង់ចាមម្នាក់និងខេត្តកណ្ដាលម្នាក់រីឯអ្នកជាសះស្បើយ70នាក់គឺនៅភ្នំពេញ58នាក់នៅខេត្តកណ្ដាល11នាក់និងនៅខេត្តសៀមរាបម្នាក់សេចក្តីប្រកាសព័ត៌មានបានបង្ហាញថាគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី9មេសានេះមានអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 3,604 នាក់ក្នុងនោះអ្នកឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈកើនឡើងរហូតដល់ 3,072 នាក់រីឯអ្នកជាសះស្បើយសរុបមានចំនួន 1,984 នាក់ករណីស្លាប់មានចំនួន24នាក់និងអ្នកកំពុងតែសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមានចំនួន 1,591 នាក់